បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនមានតម្រុយចែកជូនទៅដល់បងប្អូនបាទសម្រាប់ថ្ងៃទី4បាទនឹងប្រាប់ពីលទ្ធផលកាលពីម្សិលមិញសម្រាប់ថ្ងៃទី3បាទលទ្ធផលឆ្នោតដែលចេញបាទចឹងទេមុននឹងការធ្វើតម្រុយរបស់បងប្អូនចែកចាយនៅតម្រុយឆ្នោតបាទសូមជួយឲ្យបងប្អូនចុច Subscribe បាទហើយរូបកណ្ដឹងណាបងប្អូនហើយបើសិនជាគ្រប់គ្រងនៅ Channel បងប្អូនបាទសូមជួយចុច Like និង Share ឲ្យបងប្អូនម្នាក់មួយផងដែរបាទចឹងទេមុននឹងមើលតម្រុយបាទរបស់បងប្អូនថ្ងៃទី4បាទយើងមើលតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនណាកាលពីម្សិលមិញតើបងប្អូនឲ្យអ្វីខ្លះទៅដល់បងប្អូនបាទចឹងទេយើងទៅមើលទាំងអស់គ្នាបាទបងប្អូនសម្រាប់កាលពីម្សិលមិញថ្ងៃទី3ណាបងប្អូនណាកាលពីម្សិលមិញថ្ងៃទី3គឺតម្រុយដែលបងប្អូនឲ្យគឺវាចូលបាទចូលច្រើនណាបងប្អូនបាទចូលច្រើនបាទទាំងថ្ងៃទាំងយប់ណាបងប្អូនណាបាទអញ្ចឹងទេម្សិលមិញគឺវាចូលលេខពិសេសរបស់បងប្អូនបាទលេខពិសេសហ្នឹងគឺមាន78ណាហើយសម្រាប់លេខពិសេសនេះគឺបងប្អូនបញ្ជាក់ប៉ោះឲ្យខាងសមាជិកបងប្អូនណាខាងអ្នកបងសេវាបាទហើយខ្ទង់0ក៏ចូលដែរណាបងប្អូនហើយលេខអូខ្ទង់ក៏ចូលដែរខ្ទង់ចិត្តនេះក៏ចូលខ្ទង់0នេះក៏ចូលដែរណាបងប្អូនបាទអូ0នេះក៏ចូលបាទហើយ0ប៉ុសសេម្សិលមិញគឺវាចេញ06តែបងប្អូនអ07បាទទាំងវាស៊ីមួយលេខណាបងប្អូនណាគឺវាខុសមួយលេខបាទអញ្ចឹងបាទបើសិនបងប្អូនណាក៏យល់ឡើងចុះអាចនឹងបានចុះខ្លះតែចំពោះលេខត្រង់ក៏នៅតែចូលដែរបាទ78នេះគឺលេខត្រង់ដែលបងប្អូនឲ្យបញ្ជាក់ប៉ុសគឺចូលចំណាបងប្អូនណាបាទហើយសម្រាប់ហ្នឹងសម្រាប់តែពេលថ្ងៃណាបងប្អូនហើយសម្រាប់ពេលល្ងាចម៉ោង6:30នាទីគឺបាទវាចូល38មួយក្របទៀតណាបងប្អូនណា38បាទចូលប៉ុស B ណាបងប្អូន38បាទហើយសម្រាប់លេខខ្ទង់10នេះ16 15តែបងប្អូនឲ្យ15វាស៊ីមួយលេខដែរតែវាចេញប៉ុស A ម្សិលមិញគឺ16ណាពេលម៉ោង6:30នាទីបាទអញ្ចឹងវាអត់បានចូលទៅ15នេះតែលេខត្រង់គឺចូល2ក្របទាំងថ្ងៃទាំងយប់ណាបងប្អូនហើយលេខអូខ្ទង់គឺចូលបាទលេខអូខ្ទង់ចូលទាំងថ្ងៃបាទតែលេខអូខ្ទង់ចូលតែថ្ងៃទេបាទតែចូល2ប៉ុសណាបងប្អូនណាលេខអូខ្ទង់បាទចឹងទេបងប្អូនណាអាចតំណាក់តំណងចង់ដឹងពីព័ត៌មាននៅតម្រុយឆ្នោតបាទបងប្អូនអាចតាក់ទងទៅតាមរយៈលេខទូរស័ព្ទដែលបងប្អូនដាក់បាទបងប្អូនប្រាប់ជំរាបខាងក្រោមណាបងប្អូនណាតិចទៀតបងប្អូនប្រាប់បាទចឹងទេយើងមើលលទ្ធផលបន្តិចណាបងប្អូនណាសម្រាប់ថ្ងៃទី3កាលពីម្សិលមិញបាទចឹងទេតាមដានជាមួយបងប្អូនបន្តិចទៅណាបងប្អូនបាទកុំរំលងណាមើលឲ្យដល់ចប់ផងណាបងប្អូនបាទបងប្អូនសម្រាប់ថ្ងៃទី3ណាបងប្អូនណាសម្រាប់ថ្ងៃទី3បាទប៉ុស A លេខ2ខ្ទង់ណាបងប្អូនសម្រាប់លេខ2ខ្ទង់ប៉ុស A គឺ88ប៉ុស C គឺជាស្រ័យប៉ុសលេខ3ខ្ទង់ប៉ុស A គឺមាន2 87បាទហើយសម្រាប់ប៉ុសក្រោម BCD ណាបងប្អូន BCD បាទប៉ុស B គឺ78ប៉ុស C គឺ06ប៉ុស D គឺ76បាទសម្រាប់លេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺ787ប៉ុស B ប៉ុស C គឺ706បាទហើយសម្រាប់ប៉ុស D គឺ807ណាបងប្អូនបាទនេះជាលទ្ធផលលេខ3ខ្ទង់ម៉ោង4:30នាទីបាទហើយសម្រាប់លេខបាទម៉ោង6:30នាទីបាទលទ្ធផលយើងទៅមើលទាំងអស់គ្នាណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់សម្រាប់លេខ2ខ្ទង់ប៉ុស A ណាបងប្អូនលេខ2ខ្ទង់ប៉ុស A ក៏មាន4ប៉ុសបាទមាន4ប៉ុសណាបងប្អូនមានដូចជា66 16 72 35បាទគឺ35ណាបងប្អូនណាបាទ35ហើយសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺប៉ុស A ក៏មាន3ប៉ុសបាទសម្រាប់លេខ3ខ្ទង់គឺមាន9 98 6 58
នឹង806បាទសម្រាប់លេខ3ខ្ទង់បាទហើយសម្រាប់លេខប៉ុសក្រោមគឺបាទប៉ុសក្រោមគឺប៉ុស B ណាបងប្អូនប៉ុស B គឺមាន38បាទប៉ុស C គឺមាន23ប៉ុស D គឺ33ចឹងទេ38លេខដែលបងប្អូនឲ្យហ្នឹងគឺចូលណាបងប្អូនបាទតម្រុយដែលបងប្អូនឲ្យម្សិលមិញចូលប៉ុស B ណា38បាទហើយសម្រាប់លេខ3ខ្ទង់គឺមាន388ប៉ុស C គឺ823ប៉ុស D គឺមាន882ណាបងប្អូនបាទ882ហើយការពីម្សិលមិញលេខ3ខ្ទង់បងប្អូនគឺវាចាញ់មួយលេខស៊ីមួយលេខទៀតហើយណាបងប្អូនអាចឆែកមើលបានណាព្រោះថាបងប្អូនអត់បានបញ្ជាក់ទេដោយសារបាទថ្ងៃនេះគឺបងប្អូនអត់សូវបាទនិយាយទៅគឺវាសុខភាពបន្តិចបន្តួចណាបងប្អូនបាទចឹងទេបងប្អូនមានតែប៉ុណ្្នេះឯងបាទចង់ប្រាប់បញ្ជាក់ទៅដល់បងប្អូននឹងតម្រុយដែលបងប្អូនធ្វើឲ្យបងប្អូនគឺសុទ្ធតែភាគរយល្អសម្រាប់បងប្អូនទៅតលេងបាទនេះបាទហើយនេះជាលទ្ធផលដែលបងប្អូនបញ្ជាក់ប្រាប់បងប្អូនណាព្រោះថាគឺបងប្អូននិយាយទៅគឺថាមានតែប៉ុណ្្នេះឯងបាទព្រោះថានិយាយទៀតគឺដូចវាស្អកកណាបងប្អូនណាបាទស្អកកពេកនៅនិយាយអត់ចង់រួចបាទអញ្ចឹងទេបាទជូនពរបងប្អូនសម្រាប់ថ្ងៃទី4បាទសូមឲ្យហេងណាបងប្អូនបាទសំណាងល្អបាទអញ្ចឹងទេសូមជម្រាបលាអញ្ចឹងទេទៅមើលតម្រុយថ្ងៃទី4ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃទី4ខែ3គឺបងប្អូនមានតម្រុយឆ្នោតឲ្យបងប្អូនបាទគឺបន្តឲ្យបងប្អូនបានលេងបាទជាប្រចាំថ្ងៃបាទហើយសម្រាប់លេខ2ខ្ទង់គឺបងប្អូនឲ្យ6គ្រាប់បាទហើយ6គ្រាប់ហ្នឹងគឺបងប្អូនចម្រាញ់លេខដែលភាគរយល្អសម្រាប់ឲ្យបងប្អូនបានយកទៅលេងបានប្រចាំថ្ងៃណាបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចទៅបាទគឺបងប្អូនបញ្ជាក់ឲ្យបងប្អូនយល់នៅតម្រុយរបស់បងប្អូនលេខនីមួយណាបងប្អូនណាបាទហើយចឹងទេបាទបងប្អូនតាមដានជាមួយបងប្អូនទាំងអស់គ្នាបាទសម្រាប់លេខ2ខ្ទង់គឺ6គ្រាប់គឺបងប្អូនមានបាទ42 54 35 64 02 17ណាបងប្អូនណាបាទសម្រាប់លេខ6ខ្ទង់នេះគឺលេខដែលបងប្អូនចម្រាញ់ល្អទៅដល់បងប្អូនដែលគាត់បានយកទៅលេងបាទហើយសម្រាប់លេខពិសេសគឺបងប្អូនឲ្យ3គ្រាប់ណាបងប្អូនចម្រាញ់លេខដែលល្អបាទភាគរយដែលខ្ពស់ណាបងប្អូនភាគរយដែលខ្ពស់បាទអញ្ចឹងទេមាន42ណាបងប្អូនណា42 35 02បាទហើយសម្រាប់ដែលលេខដែលបងប្អូនចង់ឲ្យបងប្អូនយកទៅគុណណាយកទៅគុណគឺមានតែមួយគ្រាប់ទេណាថ្ងៃនេះគឺចង់ឲ្យបងប្អូនយកទៅគុណបាទគឺលេខ35ណាបងប្អូនណាបាទលេខ35បាទបងប្អូនអាចយកទៅលេងគុណបានណាយកលេខហ្នឹងបើសិនបងប្អូនយកទៅលេងគឺយកទៅគុណផងណាបងប្អូនបាទព្រោះថាលេខហ្នឹងគឺបងប្អូនគិតថាវាល្អណាបាទវាភាគរយវាឡើងខ្ពស់បាទវាល្អសម្រាប់ទៅដល់បងប្អូនបាទហើយសម្រាប់លេខអូខ្ទង់គឺបងប្អូនមានដែរណាសម្រាប់លេខអូខ្ទង់គឺមានខ្ទង់ខ្សែណាបងប្អូនណាអូខ្សែអូ30បាទគឺ2គ្រាប់ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់គឺមាន2គ្រាប់ដូចគ្នាគឺបងប្អូនឲ្យប្រចាំថ្ងៃបាទហើយសម្រាប់លេខ2គ្រាប់នេះគឺយកទៅគុណលេខណាបងប្អូនណាបាទអញ្ចឹង2គ្រាប់លេខ3ខ្ទង់នេះគឺមាន287 425ណាបងប្អូនបាទដូចបងប្អូនប្រាប់អញ្ចឹងបងប្អូនអាចយកទៅគុណលេខបាទបូកប៉ុសបាទហើយសម្រាប់លេខតម្រុយដែលបងប្អូនឲ្យយកទៅលេងនេះគឺបាទបងប្អូនអាចយកទៅលេងបានទាំងថ្ងៃទាំងយប់ណាបងប្អូនបាទចឹងទេបើសិនជាបងប្អូនណាគាត់ចាប់អារម្មណ៍នៅការធ្វើតម្រុយរបស់បងប្អូនណាបងប្អូនបាទព្រោះថាការធ្វើតម្រុយរបស់បងប្អូនបាទគឺបងប្អូនតម្រូវឲ្យបង់សេវាប្រចាំខែណាបងប្អូនបាទម្សិលមិញគឺបងប្អូនឲ្យខាងសមាជិកបងប្អូនបាទគឺពេលថ្ងៃណាគឺចូលលេខត្រង់ណាបងប្អូន78ត្រូវប៉ុសណាបងប្អូនណាចំប៉ុសណាបងប្អូនបាទប៉ុស B ណាបងប្អូនបាទចឹងទេបើបងប្អូនណាគាត់ចង់តាក់ទងនៅខាងតម្រុយឆ្នោតរបស់បងប្អូនបាទអាចតាក់ទងមកតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនណាឬក៏តាម link Facebook ដែលបងប្អូនដាក់ link ខាងក្រោមសម្រាប់ឲ្យបងប្អូនអាចចូលនៅក្នុង Facebook បងប្អូនណាបាទ
ចឹងទេការធ្វើតម្រុយរបស់បងអូនបាទបងអូននិយាយប្រាប់ចឹងណាលេខដែលបងអូនប្រាប់នេះគឺបងអូនអាចយកទៅលេងបាននៅក្នុងYouTube នេះតែចំពោះការបញ្ជាក់ប៉ុសគឺបងអូនបញ្ជាក់តែក្នុងបាទកូនក្រុមរបស់បងអូនទេបាទអញ្ចឹងទេបើបងប្អូនណាគាត់ចាប់អារម្មណ៍អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទពីខ្សែនេះណាបងប្អូនបាទចឹងទេការធ្វើតម្រុយរបស់បងអូនបាទមានតែប៉ុណ្ណេះឯងបាទជូនពរឲ្យបងប្អូនបាទសំណាងល្អសម្រាប់ថ្ងៃទី4នេះបាទចឹងទេបង